សួស្តីអ្នកគ្នាស្វាគមន៍មកកាន់សាច់រឿងលងស្នេហ៍កញ្ញាមេបោកភេទ16ប៉ុន្តែមុននឹងចូលដល់សាច់រឿងអមីសំពឹងអ្នកទាំងអស់គ្នាកុំភ្លេចចុច like និង subscribe channel អមីម្នាក់មួយផងណាតោះកុំឲ្យខាត់ពេលយូរយើងចូលដល់សាច់រឿងហ្មងទៅហើយនៅដើមភេទនេះផងដែរចូលយូរហើយនឹងចាំង like ឲ្យពួកគេទាំងពីរនេះអង្គក៏បានមកលេងលោកតាប៉ុន្តែមកដល់លឹងគឺមិនឃើញលោកតានោះទេធ្វើឲ្យចូលយូរគេខឹងខ្លាំងណាអ្នកមើលថែហេតុអីក៏មើលថែលោកតារបស់គេឲ្យបាត់ទៀតយ៉ាងហើយគាត់ក៏បានប្រាប់ដែរថាដហើយចាងឡៃវិញណាឲ្យចូលយូនឹងស្ងប់ចិត្តសិនទៅពួកគេតាំងពីនេះបានចែកជើគ្នាដើម្បីរកលោកតាហើយហើយពួកគេនឹងទៅរកលោកតាមកជន់ម្ដងមកជន់ហើយបន្ទប់ទឹកបន្ទប់អីរកអស់ហើយប៉ុន្តែដល់ពេលចុងក្រោយទៅលោកតាគឺបានមកលេងជាមួយនឹងកូនក្មេងនេះចាងឡៃគេឃើញហើយគាត់ដែរលេងជាមួយកូនក្មេងនឹងថាកូនក្មេងនឹងចៅប្រុសរបស់គាត់ហើយនៅពេលដែលម៉ាក់របស់គេមកនាំកូនទៅវិញក៏លោកតាមិនចង់ឲ្យទៅដែរថានាំចៅប្រុសរបស់គាត់ទៅណាកំនាំចៅប្រុសរបស់គាត់ទៅឆ្ងាយប៉ុន្តែសំណាងហើយពេលហ្នឹងចូលយូគេរត់មកដល់ធ្វើឲ្យលោកតាក៏ឈប់តាមចៅទូចហ្នឹងហើយនៅពេលដែលពួកគេយកលោកតាមកដល់ក្រែវិញក៏សម្រាននោះបាត់ទៅហើយហើយចូលយូវិញគេបារម្ភពីលោកតាគេខ្លាំងណាគេមកថែលោកតារហូតតែម្ដងយកចិត្តទុកដាក់ហើយចាងឡាយនាងក៏បានលួងលោមចូលយូដែរដល់ពេលដែលឃើញចូលយូបាក់ចិត្តពីលោកតាពេញចឹងហើយនាងក៏សួរថារ៉ានរ៉ានគឺជាពីណាគេហេតុអីក៏លោកតាហ្នឹងហៅឈ្មោះរ៉ានរ៉ានហើយរ៉ានរ៉ានផងដែរគឺជាបងប្អូនច្រើនមួយរបស់ចូលយូប៉ុន្តែគេត្រូវបានស្លាប់បាត់ទៅហើយហើយឡាយឡាយនាងក៏បាននិយាយបហាជាលោកតាហ្នឹងក៏នឹករ៉ានរ៉ានខ្លាំងណាបានជាគាត់ហ្នឹងស្រែករត់តែរ៉ានរ៉ានរហូតហើយចូលយូវិញនៅពេលដែលគេមកដល់ក្រុមហ៊ុនហើយក៏នៅអង្គុយភ្លឹកនឹកឃើញដាពាក់សំដីហើយនឹងសកម្មភាពលោកតារបស់គេដែលហៅរោគរ៉ានរ៉ាននោះទេតែតែពេលហ្នឹងលេខាជនគេក៏បានមកប្រាប់ច្បាយរបស់គេថាមិនដឹងមានពីណាម្នាក់ទេមកជួបច្បាយហើយគេក៏មិនស្គាល់ឈ្មោះដែរហើយនៅពេលដែលចូលយូគេទៅជួបហ្នឹងគឺលោកលីលោកលីហ្នឹងគាត់គឺជាម្ចាស់ក្រុមហ៊ុនដែលពួកគេហ្នឹងផលិតសាច់ពីបន្លែផ្លែឈើពីរុក្ខជាតិអីផ្សេងផ្សេងដែលគេអាចផលិតបានប៉ុន្តែចូលយូវិញបន្ទាប់ពីគេមើលកម្រងកាក់ហ្នឹងហើយគេមិនចង់ធ្វើការជាមួយលោកលីនោះទេដោយសារតែគេណាមើលទៅវាអត់ទៅប៉ុន្តែលោកលីវិញថាមិនអីទេបើសិនជាលោកមិនចាប់អារម្មណ៍រឿងនេះគេក៏បានអបអាហឯកសារមួយទៀតឲ្យចូលយូមើលប្រហែលជាចូលយូហ្នឹងចាប់អារម្មណ៍ជាមួយនឹងឯកសារមួយនេះជាងហើយឯកសារហ្នឹងគឺមានឯកសារជួលកសិដ្ឋានទៀតដែរហើយចូលយូគាត់ថាគេនឹងឲ្យជំនួយការគេតាក់ទងទៅមើលគេនឹងមើលកម្រងការសាច់ដែលធ្វើពីបន្លែហ្នឹងមកសារទៀតហើយនៅពេលដែលចូលយូគេមកដល់បន្ទប់របស់ពួកគេវិញលេខាជនគេក៏បាននិយាយដែរបើសិនជាកសិដ្ឋាន Snapdragon ហ្នឹងជួលទៅអ្នកផ្សេងទៀតដែរអញ្ចឹងកម្រងរមណីយដ្ឋានរបស់ពួកគេហ្នឹងមិនរៀងផលប៉ះពាល់ទេហើយប៉ុន្តែចូលយូវិញគេមិនសូវខ្វាយខ្វល់អីពីកសិដ្ឋាន Snapdragon ហ្មងទេគេខ្វល់សំខាន់គឺចាងឡៃពីព្រោះអីកសិដ្ឋានហ្នឹងគឺសំខាន់សម្រាប់ចាងឡៃខ្លាំងហើយបើសិនជានាងដឹងថាប៉ារបស់នាងបានយកកសិដ្ឋានទៅប្រចាំឲ្យមនុស្សបែបប្រភេទនេះមិនដឹងថាវាទៅជាយ៉ាងណានោះទេហើយចូលយូវិញគេក៏ឲ្យជំនួយការរបស់គេហ្នឹងទៅស៊ើបមើលពីក្រុមហ៊ុនហ្នឹងមើលអយគាត់ទៅប៉ារបស់ចាងឡៃក៏តែមិនចោលចរិតហ្នឹងតែម្ដងហើយចូលយូគេក៏បានខលទៅប៉ារបស់ចាងឡៃគេចង់ជួបនិយាយគ្នាជាមួយគាត់នៅថ្ងៃស្អែកផងដែរលុះដល់ស្អែកព្រឹកឡើងចាងឡៃហ្នឹងភ្ញាក់ពីព្រលឹមតែម្ដងមីងរបស់អ្នកឡើងឆ្ងល់ថ្ងៃហ្នឹងថ្ងៃសៅរ៍ហេតុអីក៏ភ្ញាក់ពីព្រលឹមម៉េចហើយចាងឡៃវិញអ្នកភ្លេចបិទនាឡិការោនឹងឯងហើយនាងក៏សួររកប៉ារបស់នាងដែរប៉ុន្តែអ្នកមីងថាប៉ារបស់នាងបានជួយដឹកតំណែងទឹកដឹកផ្លែឈើអីទៅឲ្យភ្ញាក់បាត់ទៅហើយហើយចាងឡៃក៏សួរពីមីងរបស់នាងដែរតាមីងហ្នឹងឈប់ខាងប៉ាឯនៅចាងឡៃនឹងគិតថាប៉ារបស់នាងប្រហែលជាកែប្រែខ្លួនហើយប៉ុន្តែមីងរបស់ចាងឡៃវិញគាត់មិនជឿនោះទេសន្តានអក្រក់មិនងាយកែប្រែបានទេហើយចាងឡៃវិញនាងសារគ្រប់អ្នកមីងរបស់នាងនាងនឹងតាមដានមើលប៉ារបស់នាងឲ្យជាប់មិនឲ្យប៉ារបស់នាងធ្វើអីប្រដេកប្រដាទីនោះទេហើយស្រាប់តែមិនតិចក្រោយមកក៏មានអ្នកខលមកហើយធ្វើឲ្យអ្នកមីងរបស់នាងក៏ខឹងទៀតហើយចាងឡៃឆ្ងល់ណាស់មានរឿងអីទៀតហើយអ្នកមីងដោយសារតែប៉ារបស់ចាងឡៃហ្នឹងចតឡានកាសថាហ្នឹងបិទផ្លូវគេហ្នឹងធ្វើតំណាក់ធ្វើអីមិនកើតទេបានតែគេហ្នឹងខលមកតាមលេខលើឡានហ្នឹងឯងហើយចាងឡៃថាមិនអីទេមីងចាប់ខ្ញុំមកខលទៅប៉ាមើលថាប៉ានៅកន្លែងណាហើយនៅពេលនេះខលទៅប៉ារបស់នាងថាប៉ានៅណាហើយប៉ាគេក៏ប្រាប់ថាគាត់បានដាក់តំណែងយ៉ាងឲ្យភ្ញៀវប៉ុន្តែប៉ាហេតុអីក៏ចតឡានពាំងផ្លូវគេអញ្ចឹងគេធ្វើដំណើរធ្វើអីមិនកើតនោះទេហើយស្រាប់ពេលហ្នឹងផងដែរចូលយូគេក៏បានស្រែកហៅថាលោកពូជាងធ្វើឲ្យជាងឡាយនឹងឆ្ងល់ហេតុអីក៏លើសលេងចូលយូនៅកន្លែងហ្នឹងអញ្ចឹងហើយនៅពេលដែលចូលយូមកដល់អញ្ចឹងប៉ារបស់ជាងឡាយវិញគាត់ដាក់ដើរតួកំសត់ថាគាត់ណាមិនចង់ប្រចាំកសិដ្ឋាននឹងឲ្យគេនោះទេប៉ុន្តែគាត់ប្រដាក់ទុនវិនិយោគអីហ្នឹងគឺខាតអស់ច្រើនខ្លាំងណាស់ហើយគាត់ដែរគ្រាន់តែចង់រស់នៅជាតិកូនស្រីរបស់គាត់វិញតែប៉ុណ្ណោះហើយគាត់ដែរមកគាត់ដែរសរហាចង់រស់នៅជាមួយនឹងកូនស្រីវិញប៉ុន្តែគាត់ណាទៅប្រចាំផ្ទះតែមួយគាត់ដែលនាងមាននឹងតែឲ្យគេអ្នកផ្សេងហើយចូលយូវិញក៏សួរថាឥឡូវហ្នឹងគាត់នៅជាពាក់គេប្រមាណហើយគាត់ដែរនៅជាពាក់គេហ្នឹងមកលៀនជាងហើយមកលៀនជាងគាត់ថាគាត់ដែរនឹងសងគេរយៈពេល10ឆ្នាំធ្វើឲ្យចូលយូវិញគេដល់អស់អីនិយាយតែម្ដងហើយគាត់ដែរក៏មិនចង់ឲ្យរឿងហ្នឹងដឹងដល់ជាងឡាយដែរហើយជាងឡាយនោះវិញនាងរកប៉ារបស់នាងស្រាប់តែលឺពាក់ហ្នឹងថាមានរឿងអីដែលប្រភាសាគ្នាមិនចង់ឲ្យនាងដឹងហើយចូលយូវិញគេក៏និយាយបន្លំថាប្រភាសារឿងរៀបវិធីមកកោការនោះទេហ
ហើយចាងឡៃវិញណាប្រាប់ប៉ារបស់នាងថាកុំបារម្ភអីថានាងហើយនឹងចៅយូបានពិភាក្សាគ្នារួចហើយហើយប៉ារបស់ចាងឡៃវិញក៏សួរទៅកាន់ចៅយូវិញថាចៅយូហ្នឹងមានរឿងអីត្រូវនិយាយទៅពិភាក្សាទៀតអត់ហើយចៅយូវិញគេក៏បានចាប់តែនាងជាប់ហើយគេថាគេមានរឿងតែមួយគាត់គឺគេហ្នឹងចង់រៀបការជាមួយនឹងចាងឡៃហើយប៉ារបស់ចាងឡៃវិញក៏គិតក្នុងចិត្តថាចៅយូពិតជាស្រឡាញ់កូនស្រីរបស់គាត់មែនហើយអញ្ចឹងគាត់មិនមានកម្រងអីចង់បោកគេទៀតទេបាននិយាយគាត់ហ្នឹងគាត់ថាគាត់ដែលសុំទៅសណាយទុកពេលហ្នឹងឲ្យក្មេងៗនៅជាមួយគ្នាហើយចាងឡៃវិញនាងខំបលេះដៃនាងចេញឲ្យហ្នឹងថាចៅយូហេតុអីក៏ចាំកុហកប៉ារបស់នាងអញ្ចឹងបន្តែចៅយូគឺថាគេនិយាយហ្នឹងគឺជាការពិតមនុស្សម្នាក់ដែលគេចង់រៀបការជាមួយហ្នឹងគឺជានាងហើយគេនឹងដោះស្រាយរឿងស៊ូឈីងហើយស្រាប់ពេលនឹងផងដែរនេះម៉ាក់ចុងរបស់ចៅយូក៏បានដែរកាត់នឹងផងដែរហើយនៅពេលដែលអ្នកស្រីស៊ុនក៏ដែរកាត់នឹងអញ្ចឹងគាត់ក៏សួរថាស៊ូឈីងឯងណាត់គ្នាស្ងាត់ស្ងាត់ជាមួយនឹងអាយូវៃហើយពីអ្នកគេវិញក៏សម្ដែងឲ្យថាពួកគេហ្នឹងគាត់តែចង់ណាត់គ្នាស្ងាត់ស្ងាត់ចង់បដូរបរិយាកាសអីចឹងណាហើយនាងក៏សួរទៅវិញដែរតែអ្នកមីងមកកន្លែងនេះដើម្បីធ្វើអីដែរហើយអ្នកស្រីស៊ុនក៏ថាគាត់មកណាត់មិត្តភក្តិរបស់គាត់ដើម្បីផឹកកាហ្វេប៉ុន្តែសុខសងស្រាប់តែកូនមកនាងឈឺហើយឡើងហ្នឹងខ្ញុំនៅតំណាងឲ្យទេហើយគាត់ក៏មកអង្គុយចាំផឹកកាហ្វេជាមួយនឹងពួកគេតែម្ដងចាងឡៃវិញនាងក៏បានសញ្ញោឲ្យចូលយូរឡើងទៅរើសិនឲ្យដោយសារតែប៉ារបស់នាងដែលគាត់ទៅបន្ទប់ទឹកហើយនាងវិញក៏កំពុងតែនិយាយយល់ឡៃទៅសរសើរថាកបបអ្នកមីងស្អាតតាតោះហ្នឹងពួកយើងនាំគ្នាទៅដើរផ្សាយហើយនៅពេលដែលចូលយូរគេដើរទៅបន្ទប់ទឹកហ្នឹងស្រាប់តែឮប៉ាចាងឡៃនិយាយទូសាំជាមួយពីណាគេនោះទេដែលគាត់ថាមិនភ័យទេលុយបដាក់តុនហ្នឹងតែពី3ថ្ងៃទៀតគាត់ទទួលបានហើយដោយសារតែគាត់ហ្នឹងប្រចាំកសិដ្ឋានរបស់គាត់ហើយនៅពេលដែលលោកចាងគាត់ចុះមកវិញមកបន្ទប់ទឹកវិញបាត់កូនស្រីរបស់គាត់ចាងឡៃទៅហើយហើយចូលយូរគេក៏បានប្រាប់ថាចាងឡៃហ្នឹងនាងមានការលបលលៀងតែមុនណៃហើយគាត់ក៏បកមកនិយាយរឿងនៅគាត់ជាមួយនឹងចូលយូរមុននឹងឯងហើយចូលយូរគេថា10ឆ្នាំយូរខ្លាំងណាគេចង់រៀបការជាមួយនឹងចាងឡៃឆាប់ឆាប់ហើយគេក៏មិនចង់ឲ្យចាងឡៃដឹងរឿងនឹងហើយសោកសៅនោះទេហើយប៉ារបស់ចាងឡៃវិញគាត់រសិតថាមិនអីនោះទេចាំគាត់ខិតខំប្រឹងប្រែងធ្វើការពីបីមុខបន្ថែមទៀតហើយចូលយូរគេថាបើគេការជាមួយនឹងចាងឡៃហើយឲ្យលោកចាងនៅម្នាក់ឯងមិនកើតគេត្រូវតែជួយគេនឹងជួយសងប្រាក់នឹងជំនួសធ្វើឲ្យប៉ាចាងឡៃវិញគឺគាត់សប្បាយចិត្តខ្លាំងណាស់ប៉ុន្តែចូលយូរគេនិយាយតែអគេជួយសងប្រាក់នឹងចំនួនប៉ុន្តែប្រាក់នឹងគឺជាប្រាក់កម្ចីនោះទេហើយគេក៏មិនឲ្យលោកចាំងសងមកគេវិញដែរគ្រាន់តែលោកចាំងនៅពេលដែលទទួលបានកសិដ្ឋានមកវិញហើយនោះទេកម្មសិទ្ធិដាក់ឈ្មោះចាំងឡៃខនលើផ្ទៃកម្មសិទ្ធិកសិដ្ឋានហ្នឹងតែឲ្យគោខ្លួនឯងមកលឹងប្រែទឹកមកតែម្ដងហើយចូលយូរហ្នឹងគេឲ្យលោកចាំងគិតមើលសិនទៅបើថាគិតឃើញមិនអាចចាំប្រាប់គេទៅហើយគេក៏ត្រូវដល់ពេលទៅធ្វើការងារបន្តទៀតដែរគេសុំតាមមុនហើយហើយលោកចាំងវិញឥឡូវហ្នឹងកំពុងតែកពលមុខហើយបើសិនជាគាត់ហ្នឹងផ្ទៃកសិដ្ឋានឲ្យចាំងឡៃនៅពេលក្រោយក៏អាចយកកសិដ្ឋានហ្នឹងទៅប្រើមិនបានទៅគាត់កំពុងតែរកវិធីដោះស្រាយហើយប៉ារបស់ចាំងឡៃអញ្ចឹងមែនដូចប្អូនស្រីរបស់គាត់ថាមខុសប៉ារបស់ចាំងឡៃគឺអត់ចោលសន្តានរបស់គាត់ទេច្រឹកមិនគាត់មិនទេគឺនៅតែអញ្ចឹងដែរហ្នឹងហើយចូលយូរគេបញ្ញាប់បញ្ញាចេញមកហ្នឹងគេមករកចាំងឡៃហ្នឹងឯងហើយក៏សួរចាំងឡៃដែរថាអ្នកស្រីស៊ុនតាណាហើយថាចាំងឡៃនេះជំនឿអ្នកស្រីស៊ុនចេញមកសម្រាប់ចាយចំណាយឲ្យចូលយូរវិញគេថាប៉ារបស់ចាំងឡៃទៅលើកវ៉ាន់ឲ្យភីបន្តទៀតហើយនៅពេលនេះពួកគេទាំងពីរអ្នកក៏មានសេរីភាពហើយចូលយូរគេចាំងណាត់យូរជាមួយនឹងចាំងឡៃក៏ឲ្យចាំងឡៃលើទីកន្លែងទៅថាពួកគេជួបទៅដល់លេងនៅកន្លែងណាហើយចាំងឡៃវិញនេះក៏នឹកឃើញពាក្យសម្ដីដែលចូលយូរគេថាគេហ្នឹងគឺចង់រៀបការជាមួយនឹងចាំងឡៃចាំងឡៃគឺជាមនុស្សស្រីតែម្នាក់គាត់ដែលគេចង់រៀបការជាមួយហើយនាងក៏សម្រេចចិត្តតែម្ដងថានៅពេលដែលនាងជ្រើសរើសហើយនឹងក៏បកាយហើយនាងក៏នាំចូលយូរទៅលេងហ្គេមគ្រប់ប្រភេទតែម្ដងមិនថាហ្គេមប៉ុណ្ណាម៉ូតូឬក៏តត្រមតាមចង្វាក់របស់គេតបោះបាល់របស់អីហ្នឹងគឺលេងគ្រប់ប្រភេទហើយពួកគេទាំងពីរនាងក៏បានចាប់តុក្កតាតុកអីហ្នឹងជាមួយគ្នាផងដែរមើលទៅគូគេនេះតែលេងហ្គេមទេប៉ុន្តែលើសប្បាយរីករាយតែម្ដងតបមកចាងឡៃត្រឡប់មកផ្ទះវិញយ៉ាងសប្បាយរីករាយតែម្ដងមិនតែសប្បាយមិនបានផងស្រាប់តែឮមាត់មីងរបស់នាងហើយប៉ារបស់នាងកំពុងតែជួបប្រកែកគ្នាដោយសារតែមីងរបស់ចាងឡៃដេញវាយប៉ារបស់ចាងឡៃទៀតហើយគាត់ហ្នឹងមិនចោលកំណត់របស់គាត់មែនគាត់ក៏បានយកសពតកំណត់របស់មីងចាងឡៃទៅប្រចាំឲ្យគេហើយដល់ពេលឃើញកូនមកអញ្ចឹងគាត់រត់ឲ្យចាងឡៃហ្នឹងជួយប៉ុន្តែអ្នកវិញវិញមិនឲ្យចាងឡៃជួយទេប៉ារបស់គេហ្នឹងគឺមិនចោលសរុបកណ្ដាលហ្នឹងតែម្ដងគាត់បានយកសពតកំណត់អតញ្ញាណបានអីរបស់មីងចាងឡៃហ្នឹងទៅប្រចាំជាមួយគេបាត់ទៅហើយហើយប្រចាំឡើងមកលៀនហើយបន្ទាប់ពីបងហើយហ្នឹងឯងអាចទួលសពតកំណត់របស់ឯងហ្នឹងមកវិញបានគាត់គាត់គឺខឹងខ្លាំងមែនតែនតែម្ដងហេតុអីក៏ប្រចាំកសិដ្ឋានប្រចាំតាំងសពតកំណត់ឲ្យគាត់ដល់អស់គ្រប់ស្បបែបយ៉ាងអញ្ចឹងហើយចាងឡៃអ្នកដល់ចេញពីប៉ារបស់នាងហើយនឹងមីងសោកសៅតែម្ដងហើយមកដល់បន្ទប់វិញគេងអីក៏គេងមិនលក់ដែរគេងត្រឡប់ទៅត្រឡប់មកក៏ឃើញរូបដែលប៉ារបស់នាងទិញឲ្យហ្នឹងនាងក៏បានឡើងយករូបហ្នឹងទៅបោះចូលក្នុងទូបាត់តែម្ដងហើយប៉ារបស់នាងវិញមកគោះទ្វារកូននេះដែរគាត់ថាប៉ាដឹងថាឯងមិនតាន់គេងនោះទេហើយគាត់រើមកនិយាយលុំលងចាងឡៃថាគាត់ត្រឡប់មករកចាងឡៃខណៈចង់កំណត់ចាងឡៃតែប៉ុណ្ណោះហើយគាត់សន្យាជាមួយនឹងចាងឡៃថាគាត់នឹងយកកសិដ្ឋានមកឲ្យចាងឡៃវិញបន្តែចាង
lai với nhà kê lấy đập bà bà kê tiết đây. Lúc đó sẽ ai là ngay chàng lai nè phụ nhẹ màu để xua mình bà nè khánh bà bà nè ớt bàn tay nè mình bà nè mình khánh bà bà nè tệ tăng bình dục bà đầy bộ quật nâng là trái khí nè hay sẽ đập bà lấy tớ khánh bà bà chàng lai ở khẩn đa châu màu là khách chân nâng anh. Bàn tay bộ kê tặng bình nè mình khám môi nè khám mình bình nà kê chạp bà đòn mùi bà chàng lai tê nọc nè đa kê tự bắt. Hay khánh chàng lai kênh chân á smart chàng lai kê ớt bà đòn bì bà bà kê bàn tay kê tự dục bà hay pa bác trang lai cứ gọi là tiêm tiền sọt cầm nát mình bác trang lai mà bên bàn tay tao bộ cây đang nghe vài lần trộm chẳng tư hay trang lai cả số đa tha pa đang nghe dập bẹ cây tràn à hay pa bác trang lai bên tham mà mình ai nội tê cầm rồi bảo đom ai có đang làm khơi không tăng vai thơ ca nghe bật thèm tiền hay nàng thưa ở cả than nên can đẹp xa lai nàng ai chạp giòn kê ruồi hoi ngày tơ pa trang lai á có đập bạc hai dây lên việc cai thưa ở côn mà có ảnh đặt khăn mình tên tay mà đong bàn tay không chặt với nhau cho tao bóng plan hay chừng nào ly tay đi với nhau nó pe đại kê ra cầm món cà phê đang nghe cái nắng chụp sạch bồn mà kê hay nó bay nắng nghe nè gặp bạn xuống từ căn đi tên na tham mà dễ nắng nghe bạn chụp chụp một nắng trang lai ớt bộ ali tê như là chân ngon đẹp mà đong đấy sao ta trang lai bạn tệ tôn ta chạy lôi nè nắng nghe bầm mượn yon hay nó bay đại ly tê nha kê mà đó cầm hôn là khơi trang lai cặp bông tay choi chạm tật bàn tay nè rõ mà nó không luôn nó tê quay hai nè gặp bạn chạm tật là liệt đại luôn ai ta hai ly tê với anh kể khẩn khơi trang nghe cái sưu tơ lằng lươn kê tay chui sầm a chui ai nè hai ai nè trầm tật trầm ai tư nó bay đại kê chui nè cho ta cọ mà sợ ai hai nè cái cả xua tha trang lai mình cả làm bà ai men bà miền nè ai gặp cái ban mà ta trang lai tha nè mình ai được tê bà sân thì ai mình ai á hát ai á cả tạc chay lôi yến xin xiên chăng là lư tha chay lôi xin xiên chăng á trang lai nè cả ban ô đai sao chỉ bong bao nè chay mong rồi cả lại sinh hạt nè vậy nè tại mà đong nó bay là cả lại sinh hạt chăng á sao chỉ bong bao nè cả xua tha trang lai nè nghe tra ca lôi man tra ca cái chuỗi ớt bàn tay trang lai với nhân nè mà tha nè mình ai được tê nè còn được trang tình là bong mũi hai nè ở bên lôi cục còn tại bàn đâu hay sao chỉ bong bao nè cái mình chưa được tê bàn tay tôi chơi nè trang lai nè còn mà là tua ca chuối bị sao chỉ bằng bọn nè đây hai ly tê vậy nha cái không dễ không luôn luôn nè tha tua chè bút cây tặng pin nè bạn bè chè vậy nè không nè cái đôi kê ai chui nè man chặt tóc kê cứ chè sao chỉ bằng bọn nè tiệt tư bạn đã trang lai vậy nha nè các bạn ở côn sao chỉ bằng hai nè nghe tham mình ảnh nội tê hai nó pe đại nè chân ma nè nghe lịch hai chân với nha cái khơi cái hiệp rừng hello từ hai bàn tay chạy đòn này khơi ly tê nè bị cào chân nghe cái cầm bông để chọi chăng hai trang lai nè bị bả chân mà dễ riêng không chân đang nghe bà mình phải bọn nè tiệt đai hai mặt phải bọn nè có chăng đai trang lai á mình bọc từ tua chân núi bị ly tê chăng hai bà mình từ tua chân núi bị ly tê nha hạt ấy cầm mình bọc ở châu du nó nghe cái chui hai trang lai nè mình bọc châu du ở chui tê nè đang nó phải để nè bọc châu du bọc từ chui nè hai mặt phải bọn nè với nè sao ta tam ca sáng kết bọc kê cái khơi châu du nó nghe mà giận nó nghe châu chất trang lai nè bàn tay trang lai với nhận nè nó đã cất đà năng đã xa tại nè nghe cười chè su chinh khai khai hai chấm đại châu du với nhau cứ châu du bật bọc đôi đại anh vậy chăng nó phải để cách sau nhà ban mình cho tới à vậy vậy nên tập lập tự đa mình ngay ban tai mất phe bao kê nâng nghe cả luôn luôn trang lai đai ao trang lai nâng nghe đó là cả thôn ai hay cả tu là cả đại tu ban ca sơn lai như bị châu du hay trang lai liên cầu phong của bạn chết đai tu ba chơi lời nâng nghe nâng sơn lai châu du đai cả đau tao nè mình ai ai kê chui nè bạn đai hay sao tập bay nâng đai mất phe bao kê kê nâng khơi một thi mùi tai mà đong một thi nâng phong đai cứ bộ kê nâng nghe tập đai phơi cha bao kê nâng ai nâng nón khnì nâng nghe xì chui bảo lắm khôn kê tiền đai bàn tai khò nản lực để hàng hàn để phèn tê để xa tất trang lai lên nâng cười mình mua hiểu sushi nhá hai ca nghe trang lai lực này hàng của bạn để đai đời xa tay mà nu mà nẹt đại kê tôi thua ca chỉ môi nâng nghe cười cho mà nu chấm lại mày tê hai kê nâng nghe sánh là sạch sky sánh sạch sky ngộ ngộ chân nghe mình sau chia cho pành hà màn tê pành hà thô bằng phật đang đời xa tất kê nâng nghe cờ luôn nấu tiếng chật châu du phong nai hai bạn đông đại kê đa lên đại anh nâng nghe cười chật châu du nâng ai hai trang lai anh nên cả ba thua luôn là xa đầm bay từ vợ ở kê nâng nghe chạp bà đòn niên bàn tay kê gặp không biết từ chạp bà đòn niên ai lúc ai lang ai thua cà phê cà bông lơ cà ao kê ai hai nâng nghe cà kê mình chạp bà đòn này tay cá xe diêm bọn nè cứ mặt tận ở nội tê nè cả ba đã ta xong xe cài ba kê bàn tay kê mà xem nội tê lại ba chân thôi nâng nghe nên tha đời sao ta sky bao lâu ông cứ đội vàng vàng sky ba khi nhom đại kê nâng nghe mà slap pi bảy năm bắt hai hai nè cả ba bà hai rub sky nâng nghe ok nâng mơ tại mặt đong bàn tay bao mẹ nâng nghe kê đôi hiện score sạch sky sẽ bạc lặng nè kê khẩn cả lấy khẩn phím hai sky bao nè slap pi bảy năm hai bàn tay mơ cô sky nè hai tập pi năm nội tê hai tụ bảy chỉ nè bỏ sai tha bàn tay đâu con sky nè cứ thọ cả kê ở pi năm mà có bao mẹ nâng nghe kê mà slap đai kê đắt con sky bao kê tập tiếp với nhau bàn tay chạy đòn ai nâng nghe châu du kê cả khẩn trang lai kê hai trang lai tại mặt đong hai play với ngay nắng trăng lai đi plu theo chậm lai với con lai tha kê con à đồ ca tập tan luôn đã bật tay bản nào kê nắng ngay ca trăng mà đọc cho du phong này ai nó pe để mà
បន្ទប់បោះចូលយូរវិញណានាងអង្គុយផឹកតែបន្តែអារម្មណ៍របស់នាងខ្លួនតែធ្វើឲ្យចូលយូរវិញគេនឹងឆ្ងល់ថាថ្ងៃហ្នឹងឯងមិនរឿងអីកើតឡើងហើយចាំងឡាយគេក៏សួរចូលយូរថាបើសិនជាចូលយូរហ្នឹងទៅធ្វើការហើយជួបមនុស្សដែលពិបាកធ្វើការជាមួយគ្នាតែចូលយូរហ្នឹងគេធ្វើមិនទៅហើយចូលយូរគេថាគេហ្នឹងនឹងចូលទៅម្ដងមកដំណាក់កម្មដាក់មកដំណាក់ការឬមួយក៏យើងធ្វើអីដែរគេហ្នឹងចូលចិត្តដល់ពេលនាងកលែកឃើញឆ្មាហើយចឹងនាងក៏នឹកឃើញតែម្ដងមិនដឹងថានាងនឹកឃើញវិធីអីនោះទេហើយវិធីលឹកនេះផងដែរហ្នឹងចាំងឡាយគឺយកកូនឆ្មាតលែងនៅសួរនឹងឯងបន្តែវិធីពេលនេះដែរគឺចាប់ចិត្តបរោះម្នាក់នឹងតែម្ដងដោយសារតែគេឃើញចាំងឡាយលេងជាមួយនឹងកូនឆ្មាលង្គូឲ្យស្រឡាញ់ហើយគេក៏សុំទៅស្គាល់តារាក់តាក់ជាមួយនឹងចាំងឡាយផងដែរខុសពីពេលមុនណាដែលមិនមើលមិនឃើញចាំងឡាយសោះលុះដល់ថ្ងៃក្រោយៗឡើងចាំងឡាយឲ្យតែដល់មកគឺនាងរត់ទៅរកគេរហូតតែម្ដងហើយថ្ងៃមួយនៅកំពង់ញ៉ាំញ៉ាំបាយជាមួយគ្នាចូលយូរឲ្យឆ្ងល់ឆ្ងល់ញ៉ាំបាយចាំងឡាយក៏ឃើញមក5កន្លងប្រតិបត្តិធ្វើឲ្យចូលយូរបាត់ចាំងឡាយខំស្រែករកចាំងឡាយស្រែករកកូនឆ្មាផងបន្តែចាំងឡាយយកកូនឆ្មាតលេងជាមួយគេបាត់ទៅហើយហើយថ្ងៃបន្តមកទៀតតែម្ដងនៅពេលដែលពួកគេធ្វើអីជាមួយគ្នាអញ្ចឹងចាំងឡាយឲ្យទៅដល់មកគឺរត់ប្រុចបាត់ទៅធ្វើឲ្យចូលយូរតាមរងនាងនឹងវិញផ្ទះហើយឲ្យទៅដល់មកនឹងហេតុអីក៏បាត់រហូតអញ្ចឹងបាត់រហូតអីនេះដោយសារតែនាងរវល់តែមកលេងជាមួយនឹងម្ដងម្នាក់នេះហើយគេនឹងថែមទាំងងុយទឹកស្កាយងុយទឹកអីហ្នឹងលេងជាមួយគ្នាដូចជាសិទ្ធស្នាជាមួយគ្នាខ្លាំងណាហើយចំណាយថ្ងៃនេះផងដែរចូលយូរធ្វើការនៅក្រុមហ៊ុនហ្នឹងដូចអារម្មណ៍នៅក្នុងខ្លួនសោះទោះបីជាលេខាបកគេយកឯកសារអីឲ្យមើលដល់ក៏គេមិនមើលដែរហើយក៏សួររកចាំងឡាយហើយជំនួយការជន់ដឹងច្បាស់ខ្លាំងណាគេក៏បានប្រាប់ថាប្រហែលថ្ងៃហ្នឹងមិនដឹងថានាងកើតអីទេឲ្យទៅដល់ម៉ោង5ភ្លាមគូនាងចេញទៅតែម្ដងបន្តិចទៀតរកមុខនាងលែងឃើញហើយហើយចូលយូរគេកំពុងតែគន់គូមើលថាពីក្រុមហ៊ុនទៅផ្ទះរបស់គេយ៉ាពេលប៉ុន្មានម៉ោងបាត់តែហ្នឹងបាត់នាងកន្លះម៉ោងបាត់តែណាគេហ្នឹងក៏ចេញទៅដល់លឿនធ្វើឲ្យកូនចាស់របស់គេក៏តាមមកច្បាយទៅណាវិញហើយចូលយូរគេទៅហ្នឹងលេខាជន់គេស្មានតាចូលយូរហ្នឹងទៅរកជំនួយការលីដោយសារតែគេឃើញលីតេងហើយនឹងចាំងឡាយថ្ងៃមុនដែរចេញមកជាមួយគ្នាគេខ្លាចតែច្បាយរបស់គេដឹងទេថាចាំងឡាយណាត់គ្នាជាមួយនឹងលីតេងហើយគាត់ដល់ឃើញគេប៉ុណ្្នឹងសោះគាត់ម៉ៃថាគេណាត់គ្នាអីណាគេសិតថាគេហ្នឹងគឺជាអ្នកឈរនៅខាងច្បាយគេទោះបីជាមានរឿងអីកើតឡើងក៏ដោយគេនឹងឈរនៅខាងច្បាយរបស់គេហើយចូលយូរថាឯងឈប់ធ្វើអីចម្លែកចម្លែកដាក់យើងទៀតទៅឯងគ្រាន់តែជំនួយការរបស់យើងមួយបានហើយហើយចំណាយចាំងឡាយវិញនាងមកធ្វើខ្លួនបែបខ្ជូតខ្ជូតទៀតហើយលាបមុខលាបក្រែមលាបមាត់អីផងហើយចំណាយចូលយូរវិញគេក៏មកផ្ទះឡើងលឿនផងដែរមកចតឡានចតអីហើយហ្នឹងចាំងឡាយនាងចេញមកហើយចូលយូរគេក៏បានចូលទៅទីបំផុតដល់ពួកគេទាំងពីរអ្នកក៏បានជួបគ្នានៅចន្ទាយុននឹងឯងធ្វើឲ្យចាំងឡាយនាងភ្ញាក់ផ្អើលហើយជាមួយភ្នែកចូលយូរវិញសម្លឹកឡើងថ្លែតែម្ដងហើយសាច់រឿងរបស់យើងគឺស្លែកត្រឹមនឹងហើយបើចង់ដឹងថាពួកគេទាំងពីរនាក់ហ្នឹងមានរឿងអីកើតឡើងបន្តទៀតកុំភ្លេចតាមដានជាមួយអេដមីនទេបន្តទាំងអស់គ្នាណាអរគុណច្រើនបាយបាយ